បាទជំរាបសួរបងនេះគឺជាដីស្រែរបស់អ៊ំ42 ហាត់គាត់ធ្វើដី42ហាត់ហ្នឹងជុំវិញទាំងអស់នោះរហូតដល់មើលទៅឃើញនោះពេលដើមច័ន្ទគិរីគេហៅដើម7ប្រាំងពីហ្នឹងទៅនេះអ៊ំម្ចាស់ដីផ្ទាល់អញ្ចឹងក្នុងការចំណាយទៅលើជីគីមីជីបាវជីអីហ្នឹងសរុបទៅចូល$7,000 $8,000បាទក៏ជីមណាបាទនឹងបានវាយអត្រាក់វាយអីប្រាប់ម៉ាស៊ីនអីខ្លួនឯងផងនេះគឺគាត់ចុះនាំមកមើលដីផ្ទាល់ស្រែរបស់គាត់តាំងមកដល់ទីតាំងបាទចុះដល់ទីតាំងផ្ទាល់តែម្ដងបាទអ៊ំដីនេះក្នុងឃុំស្វាយភ្លុំណាបាទជាប់នឹងបឹងបើយើងនេះបាទស្រូវរបស់គាត់ថាឃុំអង្គអង្គប៉ុន្តែដល់ពេលមកដល់នេះជាប់នឹងឃុំស្វាយភ្លុះតែម្ដងជាប់បាទជាក់ស្ដែងមកតាមសម្ដីរបស់អ៊ំប្រុសឥឡូវគាត់ធូរមែនតើស្អីគាត់មានអាម៉ាស៊ីនខាងលើដែលខ្ញុំថតមិញណាគឺគាត់មានម៉ាស៊ីនហ្នឹងគឺល្អមែនតើក្នុងការព្រាចក្របស្រូវក៏បានព្រាចថ្នាំក៏បានបាញ់ក៏បានអញ្ចឹងល្អមែនតើហើយម៉ាស៊ីនដែលគាត់ទិញជាង$4,000អញ្ចឹងម៉ាស៊ីនហ្នឹងជាង$4,000សម្រាប់គាត់យកមកធ្វើដោយសារអីដីស្រែរបស់គាត់ច្រើនបាទមកស្វាយភ្លុះមានខ្ញុំមួយអង្គអង្គមានជាមួយអូបើន័យថាប្រដាប់បាញ់ដូចជារយប្រូចព្រោះស្រូវក៏ដូចជាបាច់ថ្នាំអីគឺមានតែពីរទេមកឃុំស្វាយភ្លុះនេះបាញ់ថ្នាំព្រាចជីព្រាចគ្រាប់បាទអូទូទីមាន3មុខហ្នឹងបាទអញ្ចឹងដោយសារអីគាត់ខាងស្រូវច្រើនហើយគាត់ថាប្រកបតែខាងហ្នឹងអញ្ចឹងគាត់ទិញឲ្យសពតែម្ដងខ្ញុំវាកូននឹងខ្ញុំវាជំនាញហ្នឹងហ្មងបាទតែឲ្យសួរមកនេះបងប្អូនដីរបស់គាត់អញ្ចឹងរហូតនេះសិតដីស្រែរបស់គាត់ហើយសរុបទាំងអស់42ហាត់បាទនេះអ៊ំផ្ទាល់ដូចខ្ញុំបញ្ជាក់អញ្ចឹងម្ចាស់ដីរបស់គាត់ហើយឥឡូវនេះគឺកំពុងតែរៀបចំបងប្អូនអ្នកដែលប្រើដីដូចជា12ហាត់20ហាត់13ហាត់15ហាត់នៅក្បែរគាត់នោះយើងនឹងទាញពួកគាត់ដើម្បីឲ្យស្គាល់ជាមួយជីរបស់យើងទាំងអស់អញ្ចឹងទុកឲ្យគាត់នៅធ្វើទីផ្សារមួយខ្ញុំហើយខ្ញុំនឹងចុះជួបជាមួយគាត់ផ្ទាល់ដើម្បីធ្វើស្រូវដើម្បីយកលទ្ធផលជូនគាត់ពីព្រោះស្រូវរបស់គាត់នេះគឺគាត់ធ្វើច្រើនហើយមួយឆ្នាំគាត់អាចធ្វើ3ដងមករដូវអ៊ំធ្វើបានហ្នឹងធ្វើបាន2ដងមួយឆ្នាំអូខេសំទោសគាត់ធ្វើបានតែ2ដងទេដោយសារទឹកវាឡើងហ្នឹងហើយអញ្ចឹងអ៊ំគាត់បញ្ជាក់ឲ្យចុងខែ11ដើមឆ្នាំយើងចុងព្រាចដល់ខែ12យើងព្រាចហើយខែ3យើងប្រមូលផលបាទហ្នឹងហើយទំនេរតែចិត្តមួយខែ4យើងចាប់ព្រាចព្រោះវិញបាទហើយដល់ខែ7ទឹកឡើងលិចបាទអូអញ្ចឹងធ្វើបានតែ2រដូវទេអញ្ចឹងពីរដូវបាទនេះស្រែប្រកបតលដីតំបន់នេះតំបន់ទឹកលិចបាទដីតំបន់ទឹកលិចតំបន់ទឹកឡើងមកលិចនេះអ៊ំម្ចាស់ស្រែចុះផ្ទាល់ពីគាត់អញ្ចឹងយើងកំពុងតែរកកលឹះដូចជាដើម្បីអាស្រូវគាត់បានប្រមូលផលបាទនេះដីស្រែរបស់គាត់យកមកដល់កន្លែងទីតាំងដែលគាត់នេះហើយបាទនេះទីតាំងរបស់គាត់ដែលគាត់ចាំស្រែរបស់គាត់ហើយនេះគឺជាម៉ាស៊ីនដែលខ្ញុំនិយាយខាងដើមពាក់ដាវីដេអូមិញគឺម៉ាស៊ីនព្រុសផងម៉ាស៊ីនបាញ់ថ្នាំផងម៉ាស៊ីនបាជីផងអញ្ចឹងគាត់ប្រើម៉ាស៊ីននេះតែម្ដងអញ្ចឹងចំណេញគាត់មែនតើពីព្រោះពីមុនមកគាត់ជួលគេរហូតទាំងបាញ់ថ្នាំទាំងបាជីឥឡូវគាត់ប្រើម៉ាស៊ីននេះណាគាត់ប្រើម៉ាស៊ីននេះគឺតម្លៃគួរសមដែរជាង$4,000ដែរអញ្ចឹងគាត់ប្រើនឹងមកដោយសារគាត់ជំនាញខាងកសិកម្មអញ្ចឹងគាត់ទិញឲ្យសពគ្រឿងរបស់គាត់ហើយមួយរដូវគាត់ចំណាយច្រើនមែនតើបាទនេះហើយឥឡូវនេះគាត់នឹងក្រងអាចជាវសាលបមើល2-3ហាត់ឬក៏គ្រប់ promotion របស់